ជំរាបសួរពុកម៉ែបងប្អូនដែលនិយមគាំទ្រដល់ Channel មន្តអាគមខ្មែរបុរាណជាទីស្រឡាញ់និងជាទីរាប់អានសម្រាប់ថ្ងៃនេះផងដែរ Channel មន្តអាគមខ្មែរបុរាណបានលើកយកនៅបាលីការពារខ្លួនមួយមេយកមកចែកជូនពុកម៉ែបងប្អូនសិក្សារៀនសូត្រទាំងអស់គ្នាមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីក៏អាចសិក្សារៀនសូត្របានដែរបាទសូមអរគុណពុកម៉ែបងប្អូនបន្តមកចុច Subscribe និងរូបកណ្ដឹងក៏សូមចុចម្នាក់មួយណាដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយក៏សូមជួយចុច Like ចុច Share ណាដើម្បីចូលរួមក្នុងការចែករំលែកអស់គ្នាបាទហើយមួយទៀតបើសិនពុកម៉ែបងប្អូនមានបញ្ហាឈឺស្កាត់ណាភាសាមុនខ្មៅខ្មៅព្រាវសាយណាធ្មប់អាបអីអាចតតងគ្រូបានបាទហើយយើងកុំទុកដល់ជំងឺយើងដល់ធ្ងន់ណាដេកលើកទេណាយើងមានបច្ច័យមានអីយើងខ្នះខ្នែងមើលខ្លួនទៅណាបាទយើងមើលជាលុយរកបានក្រោយទៀតទេខ្ញុំឃើញសិស្សមួយចំនួនគាត់មិនហ៊ានចំណាយលុយដើម្បីមើលខ្លួនអញ្ចឹងណាបាទយើងរឿងអំពើនេះវាមិនមែនជារឿងមួយដែលយើងទុកចោលវិជាឯងឯងទេមានគំនិតកូនសិស្សខ្លះគាត់ថាអំពើយើងកុំគិតយើងកុំខ្វល់កុំខ្វាយយើងឈប់នឹកនាវាជាឯងបាទគិតខុសហើយណាតើវាត្រូវហើយមានតែធ្ងន់ឡើងណាវាអត់មានស្រាលមកវិញទេស្រាលដូចតែយើងទៅរកគេដោះណាដោះទៅពេលខ្លះដោះទៅបានខ្លះហ្នឹងទៅនៅសល់ជាប់ឡើយហ្នឹងទៅណាចឹងយើងនៅឈឺនៅឡើយហ្នឹងទៅនៅខ្លះទៅដោះទៅគ្រូគេដឹងគេដាក់ថែមទៀតឲ្យធន់ជាងមុនទៀតក៏មានដែរអានោះដោយសារដោះអត់ដាច់ណាដោយសារដោះទៅគេដឹងយើងដោះគេធ្វើថែមទៀតខ្លាចយើងដោះបានអញ្ចឹងណាក៏មានដែរបាទអញ្ចឹងយើងឆាប់រស់រាន់មើលខ្លួនណាបាទបាទអញ្ចឹងយើងងាកមកបាលីយើងវិញអញ្ចឹងយើងគួរតែសិក្សាណាបាលីការពារខ្លួនកែលោមានគេប៉ុនប៉អាក្រក់ណាជាបាទយើងដោយមុនខ្មៅដូចខ្ញុំមករៀបរាប់ខាងមុខចឹងណាវាមិនស្រួលទេណាធម្មតាយើងដឹងហើយថាការការពារវាជារឿងល្អមួយណាដើម្បីកុំឲ្យវាកើតឡើងនៅអ្វីដែលមិនល្អចំពោះខ្លួនយើងចឹងបាលីនេះគឺវាជួយការពារបានទាំងណាគ្រប់សពដែរណាបងប្អូនទាំងមុនខ្មៅទាំងរឿងមិនល្អយើងចឹងធ្វើអំណើអញ្ចឹងណាបាទព្រោះមុននេះវាពាក់ព័ន្ធជាមួយនឹងគុណព្រះពុទ្ធពធសង្ឃអញ្ចឹងណាជួយបិទបាំងជួយរងជួយការពារយើងណាអញ្ចឹងយើងគួរតែខ្នះខ្នែងសិក្សាខ្លះណា3 4មេទៅដើម្បីទុកការពារខ្លួនណាព្រោះឥឡូវអ្នកចេះមុនខ្មៅច្រើនជួយកុំកន្តើយណាណាកន្តើយជារឿងរបស់គេអ្នកខ្លះទៅជីវិតគេល្អធ្វើបុណ្យល្អទៅជាតិនេះមិនជួបមុនខ្មៅអញ្ចឹងណាមិនជួបមនុស្សអាក្រក់ហ្នឹងទៅតែអ្នកខ្លះគឺជួបមិនចេះចប់អាហ្នឹងយើងសម្រាប់អ្នកដែលជួបមិនចេះចប់ហ្នឹងទៅណាបើគេបានសុខហើយគេអ្នកបានសុខហ្នឹងទៅតែបើសិនបើយើងគិតថាយើងបានសុខហើយយើងមិនរៀនវាតាមហ្នឹងទៅអាណាប៉ះមកគេអាតាមក៏ទៀតចឹងណាតែបើថាយើងចង់រៀនក៏រៀនទៅចឹងយើងមុននឹងសូត្រនឹងទៅតាំងនមោ3ចប់សិនណានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈបាទអញ្ចឹងយើងគ្រប់ចំនួន3ចប់ហើយយើងចាប់ផ្ដើមសូត្រទាំងអស់គ្នាណាហើយបាលីនេះខ្លីដែរទេពុកម៉ែបងប្អូនស្រួលចាំស្រួលរៀនទេណាបាទតោះចាប់ផ្ដើមសូត្រទាំងអស់គ្នាព្រះពុទ្ធបាំងមុខព្រះធម៌បាំងក្រោយព្រះពុទ្ធបាំងឲ្យបាំងរូបរាងកាយ ប្រងទៀតព្រះពុទ្ធបាំងមុខព្រះធម៌បាំងក្រោយព្រះពុទ្ធបាំងឲ្យបាំងរូបរាងកាយម្ដងទៀតព្រះពុទ្ធបាំងមុខព្រះធម៌បាំងក្រោយព្រះពុទ្ធបាំងឲ្យបាំងរូបរាងកាយបាទអញ្ចឹងបាលីការពីខ្លួននេះផងដែរយើងសូត្រចំនួន7ចប់ទៅណាឬមួយក៏9ចប់ទៅយើងផ្លុំដាក់ខ្លួនទៅណាបងប្អូនមុនរៀបចូលគេងណាឬមួយក៏មុនចេញដំណើរទៅទីជិតទីឆ្ងាយអញ្ចឹងឬមួយក៏យើងធ្វើការយប់ឬក៏យើងទៅភូមិណាឆ្ងាយឆ្ងាយអត់ស្គាល់អញ្ចឹងណាបាទហើយយើងចេះប្រមាណមេយើងសូត្រប្រមាណមេទៅណាការពីវាភាសាជាងព្យាបាលណាបាទឬមួយក៏យើងមិនទុកចិត្តទេយើងគិតថាវាសូត្រ7ចប់9ចប់វានៅស្ទើរយើងសូត្រ9ចប់3ដងទៅណា9ចប់ហើយផ្លុំម្ដងទៅសូត្រ9ចប់ទៅផ្លុំម្ដងទៀតចឹងទៅណា9ចប់ទៀតផ្លុំម្ដងទៀតចឹងទៅដើម្បីឲ្យភាពរឹងមាំណាឲ្យប្រកែបាទបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនស្វែងយល់ណាហើយក៏ជាស្រ័យសម្រាប់ការនិយាយបកស្រាយមានការខ្វះចន្លោះឬមួយក៏វែងឆ្ងាយណាហើយការចែករំលែកការបកស្រាយវែងឆ្ងាយនេះគឺដើម្បីឲ្យបានយល់យើងកុំគិតថាផ្ដោតលើការគិតរៀនគិតថាពេកណាយើងត្រូវសិក្សាពីបញ្ហាផ្សេងផ្សេងផងដែរបាទពុកម៉ែបងប្អូនខ្លះគាត់ចង់ទៅរៀនតែគាថាទេបាលីទេបាទយកទៅប៉ុន្តែអត់ដឹងពីអត្ថន័យពីបញ្ហាផ្សេងផ្សេងអញ្ចឹងណាបាទហើយយើងទំនេរនេះយើងអាសាភាវនាទៅណាបាលីនេះគឺល្អពុកម៉ែបងប្អូនគឺមានព្រះពុទ្ធធម៌អញ្ចឹងណាបាទជួយបិទបាំងជួយរារាំងយើងជួយការពារយើងអញ្ចឹងកុំក្រងអញ្ចឹងទៅណានោះវានឹងបានសេចក្តីសុខសេចក្តីចម្រើនពុកម៉ែបងប្អូនហើយរៀនបាលីការពារខ្លួននេះគឺអត់មានផលប៉ះពាល់អីទេណាពុកម៉ែបងប្អូនកុំបារម្ភកុំភ័យណាអញ្ចឹងទំនេរនេះសូត្រភាវនាទៅណាបើទៅកន្លែងណាជនអាក្រក់អីខ្លាចគេធ្វើបាបអីសូត្រទៅនឹកគុណទៅប្រពន្ធធម៌សង្ឃទៅគុណគ្រូគុណឪពុកម្ដាយយើងទៅណាឲ្យជួយបិទបាំងជួយរារាំងជួយការពារអញ្ចឹងគុំក្រងយើងអញ្ចឹងណាកុំឲ្យមានរឿងរ៉ាវណាហេតុការណ៍ណាអាក្រក់មកទុំមកប៉ះពាល់ឬមកកើតឡើងចំពោះយើងអញ្ចឹងទៅបាទហើយបើសិនពុកម៉ែបងប្អូនមានបញ្ហាចម្ងល់តកតងមុនខ្មៅអីតកតងគ្រូបានណាហើយបើសិនបើយើងឈឺស្កាត់អីយើងត្រូវដោះចេញទៅកុំទុកណាបាទបាទអញ្ចឹងវាទុកទៅវាធ្ងន់ទៅធ្ងន់ទៅណាបាទធ្ងន់ធ្ងន់ធ្ងន់ទៅយើងមើលវាអាចពិបាកមើលណាព្រោះយើងមើលតន់ទៅអានោះវាល្អវាលឿនកុំឲ្យឈឺធ្ងន់តន់បាទអញ្ចឹងក៏សូមអរគុណណាសម្រាប់ការតាមដានពីដើមរហូតដល់បញ្ចប់ណាចឹងអរគុណសុខចម្រើនគ្រប់គ្នាណា